យក Lexus NX 200T ឆ្នាំ2016ឬយក Lexus RX 330ឆ្នាំ2004បាទអញ្ចឹងពីរពណ៌ពីរគ្រឿងបាទប្រភេទ Lexus ដូចគ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាឡានស្អាតមានការធានាតម្លៃសមរម្យហើយអ្វីដែលពិសេសហ្នឹងគឺបងប្អូនអាចស្នើដាក់ពាក្យបង់រំលោះបានទូទាំង25រាជធានីខេត្តក្រុងអត់ប្រកាន់មុខរបរអត់ប្រកាន់ការងារហើយស្នាក់នៅបន្ទប់ជួលក៏បងប្អូនស្នើបង់រំលោះបានបាទឲ្យតែបងប្អូនមានមុខរបរឬការងារច្បាស់លាស់ស្នើរំលោះសុទ្ធអត់ចាំបាច់មានលុយចូលរួមក៏បានលក្ខខណ្ឌពិសេសបង់រំលោះអត់មានចោះសិក្សាដល់ផ្ទះអតិជនទេបាទអញ្ចឹងបងប្អូនឃើញផិន PS ខ្ញុំធ្វើការបង្ហាញ330ឆ្នាំ2004ពណ៌ប្រផេះទឹកថ្នាំគឺស្អាតមួយជុំតែម្ដងបាទកលេចមកមើល NX 200T Sport ឆ្នាំ2016វិញទឹកថ្នាំគឺសិនមកជុំជូនបងប្អូនទាំងអស់គ្នាស្អាតសំណុំបាទឯកសារគ្រប់ម្ចាស់ដើមបងរំលោះឲ្យបងប្អូនអាចកាត់ឈ្មោះបានទៀតបាទអញ្ចឹងបងប្អូនទាំងអស់គ្នារស់រាន់ឡើងបើសិនជាស្រឡាញ់330បងប្អូនយក330ទៅហើយបងប្អូនស្រឡាញ់ NX យក NX ទៅហើយតម្លៃក៏ខុសគ្នាច្រើនគួរសមដែរបាទសម្រាប់ Lexus NX 200T ឆ្នាំ2016នេះតម្លៃគឺជាង30000ដុល្លារបងប្អូនណាជាង30000ដុល្លារបាទហើយសម្រាប់ Lexus RX 330នេះតម្លៃតែ10000ជាងទេបាទអញ្ចឹងវាខុសគ្នាចង់គុណ2ហើយបងប្អូនទាំងអស់គ្នាមិនជាបញ្ហាទិញឡានទៅតាមលទ្ធភាពរបស់បងប្អូនទាំងអស់គ្នាយកមួយណាក៏បានដែរបងប្អូនទាំងអស់គ្នាកុំភ្លេចបើចង់បង់រំលោះតំណែងតំណងមកឃ្លាំងចន្ទរិនអូតូបាន។